ជិះម៉ូតូទាក់ដៃចង្កូតគ្នាបណ្ដាលឲ្យដួលស្របពេលដែលរថយន្តក្រុងមកពីខាងក្រោយកិនស្លាប់ម្នាក់និងរបួសធ្ងន់ម្នាក់បុរសម្នាក់បានបែកក្បាលស្លាប់នៅនឹងកន្លែងចំណែកឯបុរសម្នាក់ទៀតរងរបួសធ្ងន់ត្រូវបានរថយន្តសាមួយនៃមន្ទីរពេទ្យរដ្ឋមួយកន្លែងដឹកទៅសង្គ្រោះបន្ទាន់ភ្លាមៗខណៈពេលជិះម៉ូតូបញ្ច្រាស់ទិសគ្នាទាក់ដៃចង្កូតដួលចូលក្រោមរថយន្តក្រុងកិនចំក្បាលហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ខាងលើនេះដែរបង្កឲ្យមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង6ល្ងាចថ្ងៃទី29ខែមករាឆ្នាំ2024ចំណុចក្បែររង្វង់មូលគួចកណ្ណងស្ថិតនៅតាមបណ្ដោយផ្លូវ47សង្កាត់ស្រះចកខណ្ឌដូនពេញរាជធានីភ្នំពេញតាមប្រភពពីប្រជាពលរដ្ឋនៅកន្លែងកើតហេតុបានបញ្ជាក់ឲ្យដឹងថាមុនពេលកើតហេតុគេឃើញបុរសម្នាក់ជិះម៉ូតូម៉ាក MSX ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ1FV3090ជិះតាមបណ្ដោយផ្លូវ47ក្នុងទិសដៅពីជើងមកត្បូងក្នុងល្បឿនលឿនលុះមកដល់ចំណុចកើតហេតុខាងលើក្បែរសាលាវត្តភ្នំស្រាប់តែមានម៉ូតូមួយគ្រឿងទៀតម៉ាក Honda Scoopy ពណ៌សពាក់ស្លាកលេខភ្នំពេញ1GS3037ជិះដោយបុរសម្នាក់ក្នុងទិសដៅបញ្ច្រាស់គ្នាពីត្បូងមកជើងបានឡាវវ៉ាចេញមកខាងឆ្វេងដៃក៏ជ្រុលទៅតាក់ចង្កូតគ្នាបណ្ដាលឲ្យដួលខ្ទាតភាគីខាងម៉ូតូស្កូពីទៅកណ្ដាលផ្លូវចូលក្រោបរថយន្តក្រុងដឹកអ្នកដំណើរមួយគ្រឿងពាក់ស្លាកលេខរដ្ឋ3730261បើកបរដោយបុរសម្នាក់ស្របគ្នានឹងម៉ូតូស្កូពីរួចកាន់ចំពីលើក្បាលបុរសជាម្ចាស់ម៉ូតូស្កូពីបែកខួរស្លាប់ភ្លាមៗចំណែកបុរសភាគីម្ខាងទៀតរងរបួសធ្ងន់ត្រូវរថយន្តសាមួយនៃមន្ទីរពេទ្យរដ្ឋមួយកន្លែងដឹកទៅសង្គ្រោះបន្ទាន់ភ្លាមៗផងដែររីឯអ្នកបើករថយន្តក្រុងវិញត្រូវសមត្ថកិច្ចឃាត់ខ្លួនបានក្រោយពេលកើតហេតុសមត្ថកិច្ចមូលដ្ឋានបានតាក់ទងទៅកាន់មន្ត្រីជំនាញឲ្យចុះមកវាស់វែងយកម៉ូតូទាំងពីរគ្រឿងរួមទាំងរថយន្តទៅរក្សាទុកនៅឯខណ្ឌរងចាំដោះស្រាយចំណែកសាកសពសមត្ថកិច្ចបានតាក់ទងទៅក្រុមគ្រួសារឲ្យមកយកទៅធ្វើបុណ្យតាមប្រពៃណីបុរសម្នាក់ជិះម៉ូតូឆ្លងផ្លូវត្រូវរថយន្តបុកបណ្ដាលឲ្យរងរបួសស្រាលបុរសម្នាក់បានរងរបួសស្រាលខណៈជិះម៉ូតូបត់ឆ្លងផ្លូវត្រូវរថយន្តម៉ាក Kia បើកបរដោយបុរសម្នាក់ធ្វើដំណើរមកត្រង់បុកចំពាក់កណ្ដាលរួចកិនពីលើជាប់គ្រោះថ្នាក់ចរាចរណ៍ខាងលើនេះដែរបានកើតឡើងនៅវេលាម៉ោង 11:30 នាទីយប់ថ្ងៃទី29ខែមករាឆ្នាំ2024នៅលើផ្លូវព្រះមុនីរ៉េតសង្កាត់ទំនប់ទឹកខណ្ឌបឹងកេងកងរាជធានីភ្នំពេញយោងតាមប្រភពពីកន្លែងកើតហេតុបានប្រាប់ឲ្យដឹងថាមុនពេលកើតហេតុគេឃើញម៉ូតូម៉ាក Honda Dreamsay 125 Series ឆ្នាំ2017ពណ៌ខ្មៅមួយគ្រឿងពាក់ស្លាកលេខភ្នំពេញ 1GO5736 ជិះដោយបុរសម្នាក់ធ្វើដំណើរចេញពីផ្លូវ430ក្នុងទិសដៅពីត្បូងមកជើងរួចឆ្លងផ្លូវព្រះមុនីរ៉េតខណៈពេលឆ្លងផ្លូវមកដល់ពាក់កណ្ដាលផ្លូវស្របពេលនោះមានរថយន្តម៉ាក Kia ពណ៌សពាក់ស្លាកលេខភ្នំពេញ 1BB5519 បើកបរដោយបុរសម្នាក់ធ្វើដំណើរតាមបណ្ដោយផ្លូវព្រះមុនីរ៉េតទិសដៅពីលិចទៅកើតក្នុងល្បឿនលឿនក៏ជ្រុលទៅបុកចំពាក់កណ្ដាលម៉ូតូយ៉ាងពេញទំហឹងបណ្ដាលឲ្យរងការខូចខាតយ៉ាងដំណំបន្ទាប់ពីកើតហេតុសមត្ថកិច្ចមូលដ្ឋានបានចុះមកដល់រួចឲ្យភាគីសងខាងសម្រួលគ្នាក្រោយមកភាគីម្ចាស់រថយន្តមិនព្រមទាសំណងក៏យកសម្ភារៈទៅជួសជុលរៀងៗខ្លួនបញ្ចប់រឿងនៅកន្លែងកើតហេតុពីខ្ញុំបាទលុនឯក TV5 Online News